ស្វាគមន៍អ្នកទាំងអស់គ្នាថ្ងៃនេះគឺយើងមកចេញវីដេអូថ្មីទៅនឹងការរុកលុយជាមួយនឹង YouTube ទៀតហើយសម្រាប់វីដេអូខ្ញុំថ្ងៃនេះគឺខ្ញុំមកបង្ហាញអ្នកគ្នាថាតើក្នុង channel YouTube របស់យើងបន្តពីបើករុកលុយមុនថ្ងៃហើយតើយើងធ្វើម៉េចបានដឹងថាយើងរកបានលុយប្រមាណហើយក្នុងមក view ឬក៏មកវីដេអូហ្នឹងមានមក heavy view អីចឹងទទួលបានលុយប៉ុណ្ណាអ្នកទាំងអស់គ្នាចាំមុនចូលអវីដេអូនេះខ្ញុំចង់ឲ្យអ្នកជួយធ្វើការចុច like និងចុច subscribe បើសញ្ញារូបកណ្ដឹងឲ្យ channel YouTube របស់ខ្ញុំនេះមួយផងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីតែដល់នឹងការរកលុយលើបណ្ដាញសង្គម online ដូចជា YouTube ជាដើមដែលយើងហៅថា MMO ឬ Money Online អញ្ចឹងនៅពេលអ្នកនេះបើក channel របស់អ្នកនេះបានមុនថ្ងៃហើយគឺអ្នកនេះនឹងមានសិទ្ធិក្នុងការរកលុយហើយការសិទ្ធិក្នុងការរកលុយហ្នឹងគឺអ្នកនេះបើកពាណិជ្ជកម្មទៅលើវីដេអូរបស់អ្នកនេះទៅវីដេអូនឹងវានឹងចេញដុល្លារពណ៌បៃតងទៅពេលចាប់ផ្ដើមមានដុល្លារពណ៌បៃតងវីដេអូបងប្អូនគ្នានឹងចាប់ផ្ដើមមានអេតហើយជាធម្មតានៅក្នុង channel YouTube របស់យើងនៅពេលអាប់ឡូតវីដេអូនីមួយនីមួយអ្នកគ្នាគួរតែ set up អេតនៅក្នុង channel របស់អ្នកគ្នានឹងឲ្យបានត្រឹមត្រូវទី1គឺយើងមានអេតផ្សេងផ្សេងដូចជា skippable ad non skippable ad ហើយការដាក់អេតហ្នឹងគឺអ្នកគ្នាអាស្រ័យលើចំនួន ad អ្នកគ្នាអញ្ចឹងសួរថាតើអា view ដែលយើងទៅបានលុយពី view ហ្នឹងវាធ្វើមិនបណ្ដឹងហើយវារំពឹងលើអីគេខ្លះអញ្ចឹងទី1គឺយើងនិយាយអំពី ad format ad format ហ្នឹងគឺយើងសំខាន់ទៅលើហៅថាប្រភេទនៃ ad វាជា skippable ad ឬក៏ non skippable ad អា skippable ad ហ្នឹងតើត្រូវនឹង app ad ដែលអាច skip បានណាអ្នកគ្នាចឹងអពែអ្នកនេះមើលវីដេអូណាមួយដែលមានអេតចឹងវាត្រូវរងចាំ5វិនាទីដើម្បីបើកអាប៊ូតុង skip ad នឹងបានអាហ្នឹងគេហៅថា skippable ad ហើយហើយអាមួយទៀតគឺ non skippable ad ដែលអេតហ្នឹងគឺយើងអត់អាច skip បានទេតោះតើវាដើរអស់វិនាទីវាបើយើងអាចចូលទៅមើលវីដេអូរបស់ channel នឹងបានចឹងហ่าហ្នឹងគឺជាប្រភេទអេតចឹងសួរថាពីរហ្នឹងមួយណារកលុយបានច្រើនជាងពីរហ្នឹងវាអាចរកលុយបានអាស្រ័យទៅលើប្រវៃនៃអេតចឹងប្រវៃនៃ app ឧទាហរណ៍ថាបើសិនជាអានេះវាចូលដល់ចំណុចទី2ចំណុចទី2តើត្រូវនឹងប្រវៃនៃវីដេអូដែរបើសិនជាវីដេអូនឹងវែងប្រវៃនៃ app នឹងក៏វែងដែរហើយ skippable app គឺអាចរកលុយបានច្រើនជាងបើតាមខ្ញុំគិតព្រោះ non skippable app វាអាចរយៈពេលខ្លីទេបានវាអាចចូលមើលបានតែបើអា skippable app នឹងវាអាចមានវិនាទីច្រើនដល់ជួនកាលវាអាចដល់20នាទីអីចឹងទៅបានគេដាក់អា skip ad នឹងឲ្យតែបើសិនជាវីដេអូនឹងវីដេអូ ad នឹងខ្លីទេគេមិនបាច់ចាំដាក់អាប៊ូតុង skip នឹងមកទេកុំឲ្យបបាក់អញ្ចឹងអា skippable ad នឹងរកលុយបានច្រើនដល់ជនកាន់បើសិនជា viewer បងប្អូនគ្នាគាត់មើលអា ad នឹងដល់តែ1នាទីហើយបានគាត់ skip អានឹងលុយអ្នកគ្នាច្រើនខ្លាំងមែនទែនជាពិសេស viewer នឹងជា location នៅស្រុកក្រៅទៀតអានឹងលុយខ្លាំងមែនទែនអ្នកគ្នាអញ្ចឹងវីដេអូប្រវៃវីដេអូណាបើសិនជាវីដេអូវែងអ្នកគ្នាអេតរបស់អ្នកគ្នានឹងឡើងថ្លៃជាងមុនវាបានវែងដូចថាអីអេតនោះវាឡើងវែងតាមប្រវែងវីដេអូដែរចឹងហើយលុយវាបានច្រើនជាងនឹងដែរចឹងណាហើយទី3វាអាស្រ័យទៅលើប្រទេសនៃ viewer របស់អ្នកគ្នាបើសិនជាប្រទេសគេនៅតំបន់ប៉ៃអឺរ៉ុបចឹងអា view តម្លៃលុយដែលបានមក view ហ្នឹងក៏វាបានថ្លៃជាងមុនដែរអ្នកគ្នាជួនកាលអ្នកនៅតំបន់អាស៊ីដូចជាកម្ពុជាយើងអីនេះលុយអាចសើបានច្រើនដែរតែបើអ្នកនៅអាមេរិកនៅសិង្ហបុរីនៅឥណ្ឌានៅអីណាណៃអាហ្នឹងលុយច្រើនខ្លាំងមែនតើអ្នកនរមក K view អីអាចបានខ្ទង់5 600អីដែរអញ្ចឹងណា
អានឹងអាស្រ័យទៅលើអ្នកមើលបើជាមកជុំទៅ 1K អាចខ្ពង់100អីតាមហ្នឹងអញ្ចឹងណាអ្នកហើយទី4ហ្នឹងតកតងជាមួយនឹងតម្លៃនៃ ad អញ្ចឹងចង់ដឹងថាតើអាអ្នកផ្សព្វផ្សាយ ad នៅលើ channel របស់យើងហ្នឹងគេផ្សព្វផ្សាយចំណាយលុយអស់ម៉ាមួយវាចំណាយលុយតិចអាលុយដែលយើងបានមកពី view ហ្នឹងក៏តិចដែរអ្នកនេះពួកគេផ្សព្វផ្សាយលុយច្រើនអាហ្នឹងយើងបានប្រាក់ចំណូលច្រើនអញ្ចឹងអាហ្នឹងគឺជាអ្វីដែលខ្ញុំចង់បញ្ជូនអ្នកថាតើលុយដែលបានមកពីផែនហ្នឹងវាពឹងផ្អែកទៅលើចំណុចសំខាន់សំខាន់អីខ្លះ